กองกราคือสถิตในขาดกอกองคือจีกอดทมพอดมวยในประเทศกัมพูชายืงแต่มีตมหมสรบประมาณมารอยใบกิโลเมตรกระไรมีตะตังปัมเปอร์กิโลเมตรนั่งบันดาลมาพายปีกิโลเมตรให้กับจีกอมวยได้กู้จึงเกมพอดได้ในขนมบอลชุ่งสมบทไทยผ่องได้คือวิ่งมีกลุ่มพวกเราตัดดอกบุญร้อยตับปมใบใหม่ปีนิวตักสมดโอเคในครั้งนี้เรายังบานมาดอกกลุ่มพงไทยจำลองตือเลือกกับกองแขกไอ้นี้ดังไอ้เกตเคยดับพระพออยู่ในทานมวยได้ឥឡូវយើងឡើងទូកជិះដំណើរទៅហើយកោះនេះស្ថិតនៅក្នុងភូមិជ្រោយប្រោះឃុំជ្រោយប្រោះស្រុកកោះកុងខេត្តកោះកុងវាមានចម្ងាយប្រមាណ30គីឡូម៉ែត្រពីក្រុងខេមរភូមិន្ទហើយពេលដែលខ្ញុំទៅនេះខ្ញុំជិះទូកពីតាចាទៅចំណាយពេលប្រហែលជា1ម៉ោងកន្លះគោដៅដំបូងរបស់យើងនឹងគឺត្រូវទៅបោះតង់នៅឆ្នេរទី3ឥឡូវយើងបើមកដល់ឆ្នេរទី3ហើយតែបានមកដល់ទឹកត្រជាក់ហ្មងអត់ធម្មតាទឹកឯងមែនទឹកគេតែត្រជាក់មែនអូតាយកឲ្យវ៉ាន់ចូលក្នុងកន្លែងប៉ុណ្ណឹងស្រាលហើយត្រូវឯងស្រាលហើយហ្មងប៉ុណ្ណឹងដើរ20គីឡូអីក៏មិនអីហេឡូឥឡូវយើងមកដាក់ឲ្យវ៉ាន់អស់ហើយតិចទៀតយើងនឹងចាំញ៉ាំបាយញ៉ាំបាយហើយបើយើងទៅរៀបចំតង់រៀបចំតង់ហើយខ្លះក៏អាវថតរូបពេលល្ងាចហ្នឹងហើយតែរមមានអារម្មណ៍ថាអារម្មណ៍តិចតិចអឺមានអារម្មណ៍ភ្លៀងហើយតែមេក៏ត្រជាក់ដែរតែឲ្យយើងមានផ្ទះនេះណានេះបន្ទប់ទឹកមានប្រគន់ទៀតនៅឆ្នេរនេះគឺឆ្នេរទី3ដែលយើងមកដំបូងគេហ្នឹងអត់ស្ងាត់ទេពេលជីកទូកមកមានអារម្មណ៍ថាមានពីតែយើងមួយជីកមកត្រូវហ្នឹងហើយតែដល់ពេលមកដល់មនុស្សកោង I think we found something great tell me that you feel ដែរអូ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 ណៃថៃទូណែអានគេយកធ្វើឯគេបងខ្ញុំហូចទេចំពងឬមួយចំដឹកណែអូអានរថៃសម្បត់យើងញ៉ាំនៅហាងហ្នឹងតែស្វាយនៅលើស្វាយកោះហើយស្វាយហៅស្វាយតិចទៀតញ៉ាំព្រោះយើងឡើងកោះតែយើងមានបន្ទប់ទឹកអញ្ចឹងយើងអាចញ៉ាំស្វាយបានវាឈូតស្មាតយើងអត់មានត្រូវអូយមកអាវអើយហេតាអាវអញ្ចឹងអញ្ចឹងមើលនៅខាងក្រៅអត់ថ្លាឡើងខប់បបហងល្ងាចឡើងចាំទៅមួយទឹកទាំងអស់គ្នាទាំងមួយទៅធំចង្គង់បានហើយដាក់ពងដាក់ពងឈក់ពងមកម្នាក់មួយទៀតចង់នឹងថាពងនឹងប៉ុណ្ណាធំធំណាពងមានអាឡឹកមានពងអាឡឹកហើយបោះយូរអីគេខូចខូចអញ្ចឹងចាំទៅមើលពេលល្ងាចអូនេះនេះបាទច្បាស់ហើយសម្រាប់ល្ងាចនេះពួកយើងគឺអត់មានអតិវិធីអីច្រើនទេក្រៅពីរៀបចំតង់រៀងខ្លួនហ្នឹងដើម្បីសម្រាកហើយនឹងញ៉ាំអីពេលល្ងាចប៉ុន្តែនៅយប់នេះយើងមានកម្មវិធីដើរហៀវខ្ចងហើយនឹងចាប់ក្តាមអីជាដើមអញ្ចឹងចាំតែមើលអស់គ្នាโอเคញ៉ាំបាយហើយណើឥឡូវញ៉ាំទឹកសោឆោហ្នឹងគេយកអំពមស្ដាយប្រាំង
អបហាត់មានអបហាត់អបគីអត់មានបហាត់ទេមានតអាសិគីសសហ្នឹងគេហៅអីមឹកអើហំហំកំពុងតែងខ្លួនយើងដើរមកលេងនៅតាមឆ្នេរសមុទ្រក្រៃនេះគេហៅដូចយើងពយចេញមកបន្តិចហ្នឹងក្រៃគេថតល្បីហ្នឹងហើយហើយហូរទៅហ្នឹងហើយយើងលេងដើរលេងនៅក្នុងទឹកហ្នឹងព្រោះទឹកហ្នឹងវារាក់ហើយថ្លាហើយតិចអាចចង់មួយទឹកចាំមើលពេលល្ងាចរឆ្លៀតមួយទឹកឲ្យបានមកផ្លែតហើយជីកាយអីជីកាយទៀតអូខេហើយមុនរ៉ាសអូវើឌីប ্লু ក្រាសមកបងទូទូកូនថៃទូមកបានអើយបានអើយចូលច្រើនណាអូអូបានអើយមួយអើយនេះអូមើលទីមើលថៃមិនថៃមិនថៃមិនឯមកមកអូយពីកូនតូចស្នោតអានេះដូចថៃថៃតលេដូចថៃតលេអាហ្នឹងថៃដែងអានេះដែងសមុទ្រដែងសមុទ្រទៀតយល់ទេ everything សមុទ្រហ្មងមើលវាធ្វើវាដេកដេកដល់ហើយដេកអូខ្ជិលខ្ជិលដល់ហើយនេះឯថៃដល់ខ្ជិលហើយហើយមកខ្ជិលមកហើយមកខ្ជិលមកដែលសួរបួអូវ៉ាវសូមមកចាប់ប្រាសាទអញ្ញមមួយថតសេលហ្វីប្រាសាទកោះកុងក្រៅគឺចូលដៃចូលជើងល្អណែណែចូលដៃជើងល្អឥឡូវសាអត់ទេសាបងកំរើកជើងឆ្វេងរួចតើនេះចេញមកហ្មងជើងស្ដាំអូយអានេះ PG Red ទេចឹងបានបងវេលានៅណែឥឡូវមិញដែរឥឡូវយើងរៀបចំញ៉ាំមហូបល្ងាចបានដេកអត់ទៅបានដេកលក់មិនតិចគេថាភ្លៀងឥឡូវយើងមកភ្លក់រ៉ូយ៉ាល់យើងមុតមកហាឡេលូយ៉ាមកណាបងកាន់របស់ទៅជួយមើលបងផងរៀបថោចឥឡូវកំពុងមកដើររីក្ដាមរីវក្ដាមមកប្រហែល 3-4 នាក់នេះមានអ្នកនៅខាងនោះគេដើររោដែរនោះភ្លើងដល់ប៉ុណ្្នឹងឯងដើរឡើងក្នុងវាខ្លួនយើងអាដៃតឹបចាប់ក្ដាមខ្ញុំជាងជ្រូកទៀតនេះបានក្ដាមមកកណ្ដោនេះនរគ្នាមើលសត្វក្ដាមអើយគេមិនធំណាស់ចានេះនេះក្ដាមអត់ប្លែកផ្អាយខ្ញុំហ្មងនេះគាត់ចាប់លេងហ្នឹងណាគាត់អត់យកធ្វើអីគឺកាត់ភ្លើងហ្នឹងចាប់ហើយកាត់អីចាំទៅជួយអាំងដល់តោះកាប់ហ្មងនេះអូមកតាគៀវាធំអូចាប់ជាបានមួយទៀតហ្នឹងដៃហ្នឹងបានក្ដាមមួយក្ដាប់ក្ដាមดู you happy and you know you can your hand ចាប់ក្ដាមនេះអត់បានមកក្ដាមចាប់បានក្ដាមអាណៃបានមួយក្ដាមចោលអឺពីអមមានណៃយេតកកងក្រៅតែដើមមានត្រេះខ្លាំងប៉ាក់អេវីទីFL 192មានតំណែងគ្រប់ប្រភេទតម្លៃសមរម្យឈ្នះរង្វាន់ជាច្រើនសន្ធឹកសន្ធាប់រាល់តំណែងដែលមិនពេញចិត្តអាចបដូរវិញបានចាំអីទៀតទាញយក FL 192ឥឡូវនេះ